ផ្ដើមនាងខ្ញុំសូមជម្រាបសួរទៅដល់លោកគ្រូសួស្ដីមិត្តភក្តិទាំងអស់គ្នានាងខ្ញុំឈ្មោះអ៊ំសរិដាជាប្រធានក្រុមតំណាងឯក្រុមទី4នៃសាលាអនុវិទ្យាល័យត្រពាំងសាលាថ្នាក់ទី9កថ្ងៃនេះនាងខ្ញុំឡើងមកធ្វើបទបង្ហាញអំពីប្រធានទស្សនៈមួយមុននឹងឈានចូលដល់ការបកស្រាយនាងខ្ញុំសូមគោរពអញ្ជើញលោកគ្រូនិងមិត្តភក្តិទាំងអស់គ្នាចូលសន្និដ្ឋានដូចតទៅការតែងសេចក្តីអំពីប្រធានទស្សនៈមួយថាដល់ត្រៃស្រ័យគូតសេចក្តីអធិប្បាយមនុស្សគ្រប់រូបរមែងកើតមកចង់មានបានចង់បានការងារល្អធ្វើប៉ុន្តែមិនបានខិតខំព្យាយាមខ្លួនឯងទេទៅធ្វើឲ្យគ្រប់ការងារមិនទទួលបានជោគជ័យតែអ្នកខ្លះកើតមកលំបាកមែនរមែងជួបតែមនុស្សល្អដែលជួយនាំផ្លូវជួយដាស់តឿនយកអាសានិងនាំយើងទៅរកផ្លូវល្អប្រសើរបើគេជួយយើងឲ្យបានប្រសើរហើយសូមកំភ្លេចគុណស្រ័យគេអាស្រ័យហេតុនេះហើយទើបមានទស្សនៈមួយលើកឡើងថាដល់ត្រៃស្រ័យគូតតើប្រធានបទទស្សនៈខាងលើនេះមានអត្ថន័យខ្លឹមសារយ៉ាងដូចម្ដេចមុននឹងឈានចូលដល់ការបកស្រាយខាងលើនេះយើងគប្បីយល់ដឹងអំពីអត្ថន័យនៃពាក្យត្រៃស្រ័យឲ្យបានច្បាស់លាស់ជាមុនសិនពន្យល់ពាក្យត្រៃមានន័យថាកន្លែងម្ខាងនៃចុងម្ខាងទៀតស្រ័យមានន័យថាលោករលាស់ប្រធានទស្សនៈខាងលើនេះបានពន្យល់អប់រំឲ្យយើងចេះតបស្នងសងគុណដល់បុគ្គលដែលបានណែនាំនិងនាំយើងទៅរកផ្លូវដែលល្អនិងបានជួយយើងទៅដល់គោលដៅជោគជ័យជាការពិតណាស់ដល់ត្រៃស្រ័យគូតគឺគេចង់ឲ្យយើងយល់ដឹងថាការជួយរបស់មនុស្សណាម្នាក់គឺពិតជាមានតម្លៃនិងគុណស្រ័យខ្លាំងណាស់ចឹងហើយបើគេខំយកចិត្តទុកដាក់លើយើងហើយត្រូវចេះដឹងគុណនិងតបស្នងគេឲ្យសមនឹងតម្លៃដែលគេបានជួយមនុស្សយើងម្នាក់ម្នាក់មុននឹងជួយគេក៏ត្រូវមើលដែរថាគួរជួយឬមិនគួរជួយដល់ត្រៃគឺជាការឆ្ពោះទៅរកចុងម្ខាងទៀតស្រ័យគុតគឺជាការចង់ឲ្យគេឃើញថាខ្លួនល្អឧទាហរណ៍រលាស់សម្ពុតប្រធានទស្សនៈដល់ត្រៃស្រ័យគុតបញ្ជាក់ថាការខំចម្លងឲ្យគេបានដល់ត្រៃខ្ពស់ហើយចង់ក្រោយបែរជាគេមកជន់ទម្លាក់ជ្រុះវិញមិនមែនជួយគេហើយគេបែរជាមកបោកខំយើងវិញទេហើយការជួយគេក៏ត្រូវជួយឲ្យអស់ពីកម្លាំងកាយកម្លាំងចិត្តដែរកុំជួយគេសម្លឹងឃើញតែផលប្រយោជន៍ខ្លាចវិនាសដល់ខ្លួនវិញមនុស្សខ្លះគេជួយហើយនៅមិនពេញចិត្តទៀតចឹងហើយត្រូវចាំថាការជួយខ្លះខុសការជួយខ្លះត្រូវសរុបមកទស្សនៈនេះមានន័យថាកុំឲ្យជួយគេហួសពេកការដែលយើងខំជួយគេឲ្យបានជោគជ័យហើយចង់ក្រោយគេបែរមកជាបោកខំក្បាលយើងវិញទាំងមិនដឹងខ្លួនបុគ្គលដែលមិនស្គាល់ពីគុណតម្លៃនៃការជួយហៅថាបុគ្គលរមើសគុណសរុបសេចក្តីមកការចង់ឲ្យយើងគេចង់ឲ្យយើងដឹងថាពីទស្សនៈនេះថាការជួយមានខុសមានត្រូវជួយគេឲ្យបានខ្ពស់ហើយចង់ក្រោយគេបែរមកបោកខំក្បាលយើងវិញបុគ្គលដែលរមើសគុណមិនស្គាល់គុណតម្លៃនៃការជួយជាបុគ្គលដែលมันបានរៀនសូត្រជ្រៅជ្រះនឹងជាមនុស្សដែលមិនចេះគិតតែផលប្រយោជន៍ខ្លួនឯងយើងទាំងអស់គ្នាត្រូវខិតខំរៀនសូត្រដើម្បីមានការងារល្អនិងអនាគតដ៏ប្រសើរហើយមិនគួរយកគំរូតាមជនដែលរមើសគុណឡើយជាកិច្ចចុងក្រោយនឹងខ្ញុំសូមអរគុណដល់លោកគ្រូនិងមិត្តភក្តិទាំងអស់គ្នាដែលបានចូលរួមស្ដាប់សូមអរគុណ